ហើយផ្ទះរបស់លោកតាសិនតូនៅអត់ទំសួរដល់ធ្វើដំណើរចេញទៅខេត្រព្រៃវែងបាទវត្តម៉ង់សាឡាបាទទៅដំណើរចេញទៅហើយហើយភ្នែកភ្នែកឃើញថាហើយភ្នែកលើកតែយកមិនខំទៅក្នុងទីទីមានកម្លាំងស្អាយដើម្បីធ្វើដំណើរចេញទៅព្រៃស្ទួយបាទនេះគឺថាទៅភាពអ៊ូអរមែនទែនឃើញឡានជាច្រើនឡានប្រហែល10ឡានជាងបាទប្រហែលដល់